ចេញវីដេអូឡាយនេះដោយសារតែឃើញតារាកំ plaign យើងគឺបងអូនស្រីខ្ញុំខ្ញុំហៅជូនការហៅនាងខ្ញុំជូនការហៅបងអូនស្រីខ្ញុំខ្ញុំហៅឈ្មោះកំ plaign អញ្ចឹងទៅចុះប្រហែលថ្ងៃហ្នឹងគាត់ថ្ងៃសុខសម្ញហ្នឹងឃើញគាត់ទៅលេងនៅកំពង់សោមអញ្ចឹងគាត់បង្ហោះឃ្លីបវីដេអូប្រហែលជា7នាទីខ្ញុំបានចុចស្ដាប់ឃ្លីបវីដេអូរបស់បងអូនស្រីខ្ញុំខ្ញុំឃើញថាអ្វីដែលគាត់និយាយគឺគាត់និយាយអំពីទឹកតិភាពជាក់ស្ដែងមើលឃើញនឹងភ្នែកស្ដាប់ឮនឹងត្រចៀករបស់គាត់ហើយអ្វីដែលគាត់និយាយគាត់មិនមែននិយាយក្នុងនាមអ្នកសិល្បៈឬគាត់និយាយក្នុងនាមអ្នកស្អីគាត់និយាយក្នុងនាមគាត់ជាពលរដ្ឋខ្មែរម្នាក់អញ្ចឹងសួរថាពលរដ្ឋខ្មែរនោះនៅក្នុងសង្គមប្រជាធិបតេយ្យក៏អត់មានសិទ្ធិនិយាយអីទេមើលឃើញមិនញ៉ៃអញ្ចឹងអត់បានទេខ្ញុំឃើញបងប្អូនខ្លះចេញវាយប្រហារគាត់ថានាងខ្ញុំនិយាយនឹងធ្វើឲ្យគេលែងហ៊ានទៅលេងកំពង់សោមហាក់ដូចជាជួយខុសស្នាឲ្យគេស្អប់កំពង់សោមលែងទៅលេងខ្ញុំសុំសួរបញ្ជាក់ទៅអ្នកដែលលើកសំណួរនឹងឡើងវិញខ្ញុំបញ្ជាក់ទៅអស់លោកឯងវិញតើនាងតារាកំ plaign នាងខ្ញុំម្នាក់ហ្នឹងបាននិយាយភាសាហ្នឹងប្រហែលខែប្រហែលឆ្នាំហើយឬទើបតែនិយាយហើយមនុស្សអត់ទៅលេងកំពង់សោមអត់ទៅលេងយូរហើយនៅឬក៏តំអត់ឥឡូវហើយនាងខ្ញុំមានអតិពលអីខ្លាំងម្ល៉េះដែលគ្រាន់តែនិយាយពាក្យមិនបាន2នាទីផងធ្វើឲ្យគេលេងទៅលេងកំពង់សោមរឿងនេះខ្ញុំគិតថាយើងគួរតែផ្ដល់សិទ្ធិសេរីភាពឲ្យពលរដ្ឋដើម្បីគាត់និយាយរឿងនៅកំពង់សោមនេះគេអត់ទៅលេងយូរហើយមិនមែនគេអត់តាំងទៅលេងសម័យនាងខ្ញុំទេហើយរឿងអត់ទៅលេងកំពង់សោមនេះប្រជាជនខ្មែរមិនមែនមកគ្នាខុសស្នាថាមិនឲ្យទៅលេងទេប្រជាជនខ្មែរគេមានភ្នែកគេមានត្រចៀកគេមានបេះដូងគេមានចំណេះដឹងគេមានការស្ដាប់គេមានការគិតគេមានការពិចារណាថាតើទៅលេងកំពង់សោមវាសុវត្ថិភាពឬអត់ទី1គេអត់ទៅដោយសារកត្តាផ្លូវថ្នល់តាមផ្លូវទៅនឹងក៏មិនសូវស្រួលប្រហែលដែរផ្លូវខូចបើផ្លូវនៅក្នុងកំពង់សោមវិញលួយទាំងអស់ណាបើសម្រាមវិញស្អុយពេញក្រុងកំពង់សោមផ្លូវលួយសម្រាមក៏ខូចសង្ហាគារឡើងថ្លៃផ្ទះសំណាក់ឡើងថ្លៃហើយពិបាករកដេកទៀតមហូបឡើងថ្លៃប្របាក់រត់ទិញទៀតអញ្ចឹងគាត់និយាយល្អរទាំរឿងតំណែងឡើងថ្លៃអូតែឡើងថ្លៃទៀតសំណាក់ឡើងថ្លៃពាក្យប៉ុណ្ណឹងតើវាធ្ងន់អីបើការប៉ិតវាអញ្ចឹងមែននៅកំពង់សោមការប៉ិតគឺវាអញ្ចឹងមែននៅកំពង់សោមខ្ញុំក៏អត់ទៅដែរខ្ញុំត្រូវទៅកំពង់សោមខ្ញុំគុណលុយខ្ញុំមើលសន្តាគារបើខ្ញុំទៅ3យប់ខ្ញុំត្រូវគេងមួយយប់អស់ប្រហែលសន្តាគារខ្ញុំត្រូវហើយវាមានអា20 30 40 50ប៉ុន្តែ20 30ហ្នឹងនិយាយតែថ្ងៃធម្មតាទេតែថ្ងៃបន់ទៀនទៅគុណនឹង2គុណនឹង3ថ្ងៃឆ្លងឆ្នាំខ្ញុំទៅមិនទាន់មានចិត្តផងឆ្លងឆ្នាំខ្ញុំទៅមួយគ្រួសារខ្ញុំបន្ទប់មួយដែលធ្លាប់ជួលដល់15ដុល្លារទេឡើងថ្លៃ60ដុល្លារដល់ 60 ដុល្លារ
ណាឡើងវាយដល់60ដុល្លារសួរថាឡើងថ្លៃយូរយូរទៅគេលែងទៅងប់អាណាងប់ខ្លួនឯងងប់ខ្លួនឯងមកបន្ទោសចិនអាបន្ទោសចិនអានឹងផ្នែកមួយទៅហើយខ្ញុំគុនគូឥឡូវនេះដំណើរកំសាន្តទៅលេងកំពង់សោម3យប់3ថ្ងៃនិងដំណើរកំសាន្តទៅលេងបាងកក3យប់3ថ្ងៃគេទៅបាងកកវិញដោយសារអីទៅប្រទេសថៃបាងកកទី1តំណែងសពសារពើវាថោកហើយអ្នកខ្លះគេដូរទុះទិសដៅគឺទៅលេងរតនគិរីមណ្ឌលគិរីគេទៅលេងខេត្តផ្សេងៗវិញគេអត់ទៅកំពង់សោមដោយសារវាថ្លៃអញ្ចឹងនឹងខ្ញុំគាត់និយាយហ្នឹងគាត់មិនមែនទៅខុសណាមិនឲ្យគេទៅលេងកំពង់សោមទេរឿងគេមិនទៅលេងកំពង់សោមគឺជារឿងពាក់ព័ន្ធនឹងអាជ្ញាធរនៅទីនោះតើរៀបចំសណ្ដាប់ធ្នាប់បានល្អហើយឬនៅធានាសន្តិសុខសវត្ថិភាពឲ្យប្រជាជនបាននៅរឿងវានៅប៉ុណ្ណឹងយើងគេរិះគន់យើងអត់នាំគ្នារត់ដំណោះស្រាយគិតតែពីលៀបពណ៌ឯអ្នករិះគន់ហ្នឹងវាពួកបកប្រឆាំងវាពួកក្រុមឧទាមវាមានពួកស្អីអ្នកនយោបាយញុះញង់ស្អីគេញុះញង់ស្អីក៏ញុះញង់ឥឡូវផែនវណ្ណៈនិយាយទៅផែនវណ្ណៈញុះញង់ដែរគេនិយាយត្រូវរបស់គេការពិតគឺវាអញ្ចឹងហើយចង់ណាមកវាយផែនវណ្ណៈវាយមកហើយចោតផែនវណ្ណៈចោតទៅគេនិយាយអំពីទស្សនភាពជាក់ស្ដែងគេមើលឃើញមិនគេថាអញ្ចឹងបើទៅជីឡានសំបីតាឡានខ្ញុំឡង់ទីសើណាផងជីឡានអាលាក់ហើយតម្រាំគ្នាឡានអន់អន់ឡានចាស់ចាស់ទៀតជីទៅអាលុះអាលុងគ្រឿងក្រៅមកហើយគេអត់ទៅលេងតែក្នុងន័យនេះមិនមែនមានន័យថាអាជ្ញាធរអត់ធ្វើទេយើងត្រូវទទួលស្គាល់ការពិតមួយគឺថាកំពង់សោមម៉ោងនេះពេលនេះបបាក់ទៅលេងដោយសារអីកំពុងតែអភិវឌ្ឍកំពុងតែកសាងអាគារខ្ពស់ខ្ពស់កំពុងតែរៀបចំសាងសង់សំណង់ផ្សេងផ្សេងស្កាច់ច្រើនណាស់អញ្ចឹងហើយការរៀបចំសម្ដាប់ធ្នាប់ក៏វាមិនទាន់ល្អហើយរឿងចិនរឿងចិនចិនហ្នឹងវាមានច្រើនផ្នែកប្រជាជនខ្មែររីករាយស្វាគមន៍ជនជាតិចិនមកវិនិយោគនៅកំពង់សោមខ្ញុំគាំទ្រ 100% អត់ប្រឆាំងទេគាំទ្រ 100% ហើយសំណូមពរឲ្យអាជ្ញាធរយកចិត្តទុកដាក់ថែរក្សាសន្តិសុខសុវត្ថិភាពឲ្យជនជាតិចិនទាំងអស់នោះផងតែកុំយកជនជាតិចិនមកប្រឡែងឲ្យលក់បាយឆាតាមចាមខ្នល់ថាជាអ្នកវិនិយោគដែរកុំយកចិនឲ្យយកមកលក់ទៀវឆានៅចាមខ្នល់ថាជាអ្នកវិនិយោគដែរសួរថាចុកខ្មែរយើងអ្នកលក់តាមចាមខ្នល់ដេញឲ្យគេទៅណាប្រជាជនខ្មែរជាប្រតិកម្មជាប្រតិកម្មនេះអាពួកលក់តាមចាមខ្នល់អាពួកមកបើកម៉ាសាអាពួកមកបើកវៃសិចអានោះដែលគេត្រូវការដែលគេត្រូវការឲ្យអាជ្ញាធរកែលម្អកែលម្អហើយមើលមកផ្លាកប៉ាណូលើកមិនដឹងជាស្អីស្អីខុសស្អីស្កាស់ពេញខេត្តកំពង់សោមអស់ឃើញដាក់រហូតដល់ប្រទេសចិនអញ្ចឹងទៅឥឡូវអាជ្ញាធរចុះទៅរំលាក់ចោលហើយដាក់នេះដាក់នោះណាស្អីហាងលក់នយុបឋានឯណានោះតសេចេះតសេប៉ាណាប៉ាណៃអត់ដឹងអីទេដឹងអីទេបាទអញ្ចឹងរឿងនៅកំពង់សោមនេះសូមកុំបាត់សិទ្ធតលាយឲ្យគេរិះគន់ខ្លះទៅហើយរិះគន់ក៏ដើម្បីស្ថាបនាដើម្បីកែលម្អដែរហើយបើយើងឃើញផ្លូវជិះអាលាក់ចង់ខ្ទេចគ្រឿងក្រមឡានអស់ចង់បែកកង់ឡានចង់ខ្ទេចអស់ហើយនៅតែជ័យយោកំពង់សោមស្អាតណាស់អាលោកស្រលអាលោកស្រលមកអីទៅអាអ្នកថាកំពង់សោមលោកស្រលហ្នឹងខ្ញុំ
ខ្ញុំតើឃើញអាលក្ខមិនតាមតានិយាយទេខ្ញុំផត live តបតល់នៅក្នុងហើយមើលទៀតនោះខ្ញុំទៅលើកមុនហ្នឹងខ្ញុំមិនផត live តបតល់ថាផ្លូវកលុកអាលក្ខបាញ់មិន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 បាទយើងឃើញមិនយើងថាអញ្ចឹងដើម្បីអីដើម្បីឲ្យគេកែកុំឲ្យអាកលុកអាលក្ខហ្នឹងកាលណាយើងនិយាយហើយគេទៅធ្វើទៅវាស្អាតអាហ្នឹងគេហៅថារិះគន់ដើម្បីស្ថាបនាមិនមែនយើងទៅជេរបាចោលយើងមិនមែនគេទៅវាយប្រហារគេអត់មានរបៀបទេហើយចិននេះយើងចែកគ្នាឲ្យដាច់ចិនមកក្នុងនាមអ្នកទេសចរគេមករយៈពេល2-3សប្តាហ៍យ៉ាងយូរគេត្រឡប់ទៅស្រុកវិញហើយចិនមួយទៀតមកក្នុងនាមអ្នកវិនិយោគទុននឹងគឺយើងគ្រប់គ្រងពេញដំណឹងគណៈអ្នកវិនិយោគទុនគឺនៅភាគច្រើនគាត់នៅ long term គាត់នៅស្ថិតនៅរយៈពេលយូរបាទដែលគាត់សាងសង់សន្តាគារផ្ទះសំណាក់ស្កော့សង់រីសតអីរមណីយដ្ឋានកំសាន្តអីផ្សេងផ្សេងហ្នឹងណាអាហ្នឹងគឺយើងគ្រប់គ្រងតែអ្វីដែលយើងមិនគ្រប់គ្រងគឺគ្រប់គ្រងចិនលក់លតឆាតាមចាំខ្នល់នេះចិនលក់បាយឆាតាមចាំខ្នល់នេះអាហ្នឹងវាមានអ្នកវិនិយោគស្អីវាមកដើមការងារមុខរបរខ្មែរហ្នឹងអញ្ចឹងច្បាប់យើងត្រូវសិក្សាឡើងវិញថាតើប្រទេសខ្មែរឲ្យជនបរទេសមករកស៊ីរបរអញ្ចឹងទេនេះជាបញ្ហាយើងទទួលស្គាល់ចិនមកស្រុកខ្មែរគឺបានផ្ដល់ផលប្រយោជន៍ច្រើនដល់ផលប្រយោជន៍ច្រើនផ្ដល់ឲ្យអ្នកវិនិយោគទុនហើយនៅពេលដែលប្រទេសកំពុងអភិវឌ្ឍកិច្ចមិនផុតទេគឺមានការប្រឈមប្របាក់បន្តិចសូមឲ្យបងប្អូនទាំងអស់អធិស្ឋានខ្ញុំជឿថា5ឆ្នាំក្រោយកំពុងសោមនឹងស្អាតលែងប្របាក់ដូចសប្ដាហ៍ហើយហើយសង្ឃាគារក៏លែងថ្លៃដែរតែអ្វីដែលយើងកំពុងតែបារម្ភនេះគឺបារម្ភរឿងចិនមកច្រើនវាមិនមែនមកវិនិយោគវាមកដដើមអាការងារកបិកកពុកលក់លតឆាលក់កទៀវឆាលក់បាយឆាលក់បង្អែមលក់បង្គាកូនតាមយ៉ាងខ្នងនោះអានោះឡើយឥឡូវបងប្អូនណាថាมันមានដដើមើលទៅយប់ឡើងទៅជាមួយខ្ញុំអានោះវាមិនមែនចិនអ្នកវិនិយោគទេហើយសួរថាចិនចូលមកកាន់ passport visa ប្រភេទអីដែលមានសិទ្ធិមកលក់បាយឆាលក់កន្ទាវឆាលក់អីតាមចាំខ្នល់ហ្នឹងចឹងទេពាក់ព័ន្ធនឹងរឿងចិននៅកំពង់សោមនេះបងប្អូនបាច់បារម្ភទេ5ឆ្នាំក្រោយយ៉ាងយូរនៅពេលដែលសំណង់ទាំងអស់ហ្នឹងធ្វើហើយចិនគេផ្លាស់ប្ដូរទៅនៅក្នុងវិញអាគីតែសំណាក់អីផ្សេងផ្សេងហ្នឹងចុះថ្លៃវិញហើយគឺអូតូម៉ាទិកត្រូវតែចុះថ្លៃប៉ុន្តែអ្វីដែលខ្ញុំចាញ់យកនេះគោលបំណងខ្ញុំសំខាន់មាន2ទី1ខ្ញុំចង់ការពារការបញ្ចេញមតិរបស់នាងខ្ញុំគាត់និយាយអត់ខុសទេគាត់និយាយត្រូវក្នុងនាមគាត់ជាប្រជាពលរដ្ឋខ្មែរម្នាក់យើងនេះគាត់អត់មានសិទ្ធិនិយាយអាហ្នឹងគាត់និយាយតាមការពិតតាហ្នឹងហើយអាហ្នឹងខ្ញុំការពារគាត់និយាយត្រូវបាទហើយក៏មកដេញគេនិយាយអញ្ចឹងទៅថាំងគាត់ទៅខុសស្នាឲ្យចិនលែងមកស្រុកខ្មែរអឺលែងឲ្យគេទៅលែងកំពង់សោមមិនមែនទេប្រជាជនអត់ទៅលែងស្រុកខ្មែរមិនមែនអត់ទៅលែងកំពង់សោមមិនមែនតែអត់ទៅពេលដែលនាងខ្ញុំទៅទេគេអត់ទៅលែងយូរហើយតាំងពីនាងខ្ញុំមិនទាន់ទៅម៉េចសូម្បីតែពេលភ្ជុំហ្នឹងនាងខ្ញុំមិនទាន់ទៅណាមិនទាន់និយាយណាហើយមិនក៏ប្រជាជនអត់ទៅលែងកំពង់សោមគាត់តំទលេងពេលអ៊ំទុកនេះណាបាទគាត់តំទលេងពេលអ៊ំទុកនេះណាអញ្ចឹងគាត់និយាយមានអីខុសអានោះសិទ្ធិសេរីភាពចេញមតិរបស់គាត់
ថ្ងៃនេះបងប្អូនចូលមើលច្រើនណាត្រូវណាយ៉ាឡើងដល់ 10K ហើយមើលមើលច្រើនណាអញ្ចឹងរឿងចិននៅកំពង់សោមរឿងគេមិនទៅលេងកំពង់សោមកុំឆ្លើយដាក់គ្នាអ្នកនិយាយកុំលៀបពណ៌ដាក់ឲ្យគ្នាកុំលៀបពណ៌ដាក់ឲ្យគ្នាយើងត្រូវឆ្លោះកញ្ចក់មើលខ្លួនឯងសិនថាតើយើងដឹកនាំខេត្តកំពង់សោមខេត្តព្រះសីហនុមានចំណុចខ្វះខាតអីខ្លះដែលជំរុញឲ្យពលរដ្ឋកាត់បន្ថយដំណើរកំសាន្តទៅកាន់ក្រុងខេត្តព្រះសីហនុហេតុផលអីខ្លះដូចជាខេត្តកំពង់ដែលទទួលការអភិវឌ្ឍការរៀបចំហេដ្ឋារចនាសម្ព័ន្ធមិនទាន់បានល្អណាឬក៏ការរៀបចំសន្តិសុខមិនទាន់បានរឹងមាំឬក៏យ៉ាងម៉េចវាមានហេតុផលរបស់វាមិនមែនដោយសារសម្ដីនាងខ្ញុំនិយាយពីបីម៉ាត់នោះទេបាទមិនមែនគាត់និយាយពីបីម៉ាត់នោះទេមួយទៀតរឿងចិនវិនិយោគគឺដាច់ខាតត្រូវតែគ្រប់គ្រងពួកគេមិនអាចទុកកំពង់សោមឲ្យវាម៉ាយចោលទេខ្ញុំមានគ្រប់គ្រងមតិណាទេដូចជាមតិក្រុមបងឌីគាត់ថាពួកជនបរទេសគ្រប់ជាតិសាសន៍នៅកំពង់សោម25ឆ្នាំ30ឆ្នាំ40ឆ្នាំអត់ទាន់មានធ្វើសំណង់អគារអីខ្ពស់មួយទេឥឡូវពួករុស្ស៊ីពួកបរទេសអឺរ៉ុបអីហ្នឹងគេចេញអស់ទៅចិនចូលមកតែបើផ្លែទេសំណង់រីកដូចផ្សិតរីកមែនខ្ញុំទទួលស្គាល់រីកមែនខ្ញុំទទួលស្គាល់នរណាមិនចង់ឲ្យប្រទេសជាតិអភិវឌ្ឍខ្ញុំគ្រប់គ្រងតែគ្រប់គ្រងតែចិនអ្នកវិនិយោគត្រឹមត្រូវតែមិនគ្រប់គ្រងចិនមករកស៊ីកប៉ិចកប៉ុកលក់អង្គរកំប៉ុងដដើមប្រជែងមុខរបរមួយខ្មែរទេអាហ្នឹងអត់គ្រប់គ្រងទេបាទអត់គ្រប់គ្រងទេវិនិយោគស្អីមកពីស្រុកមករកស៊ីលក់បាយឆាលក់អីដែរមានវិនិយោគអីអាហ្នឹងមានផ្ដល់ការងារឲ្យខ្មែរធ្វើណាវាយកមកលក់ខ្លួនវាណាមកដើមការងារមកដើមមុខរបរយើងនោះដូច្នេះពាក់ព័ន្ធនឹងរឿងកំពង់សោមនេះសូមនិយាយនេះរឿងប៉ុណ្ណឹងហើយមើលទៀតចង់សង្កត់ធ្ងន់រឿងផ្លាកឬប៉ាណូសូមឲ្យអ្នកដែលធ្វើការបកប្រែចិនមេត្តាសួរគេសួរឯងខ្ញុំជឿថាខ្មែរអ្នកដែលធ្វើការបកប្រែឲ្យចិនហ្នឹងភាគច្រើនអត់សូវចេះអក្សរខ្មែរទេគាត់ភាគច្រើនកូនចៅចិនគាត់រៀនតែចិនដល់ដល់ពេលខ្មែរក៏អត់សូវរៀនទេក៏អត់សូវចេះដឹងទេអញ្ចឹងក៏អត់សូវដឹងក៏អត់សូវយល់ពេលដែលចិននិយាយអីមកបកតាមភាសាមិនដឹងហើយយកមកដូចបកដាក់ប្រទេសចិនបកដាក់លក់នយុកឋានអីចេះតែបកអញ្ចឹងដែរហួសចិត្តតែមកអត់សួរគេអ្នកចេះដឹងសួរគេអ្នកអីទេអានោះទី1ទី2អ្នកព្រីនអ្នកគូររូបអ្នកធ្វើ logo អ្នកធ្វើស្លាកសញ្ញានោះហើយបើខុសហើយមកកព្រិនមកធ្វើអីមិនក៏មិនសួរគេមិនបញ្យលគេណាហើយដល់អញ្ចឹងទៅអាញាធងអង្គុយហត់អង្គុយដកដង្ហើមអង្គុយបក់ផ្សែងចឹងហ្មងហើយបាទប្រជាជនស្រែកចឹងទៅរត់ទៅដោះចេញទៅហ៎ពីរបីថ្ងៃក្រោយប្រជាជនស្រែកដោះចេញទៀតទៅឥឡូវហើយអាអ្នកធ្វើផ្លាកធ្វើ logo ធ្វើផ្លាកសញ្ញាទាំងអស់នៅខេត្តកំពង់សោមធ្វើចម្រើនធ្វើសេតេមើលមានប្រមាណស្ទះធ្វើសេចក្តីជូនដំណឹងឲ្យទៅខ្លឹមសារទាំងឡាយណាដែលដាក់ទៅវាមិនត្រឹមត្រូវកុំត្រូវចេញឲ្យកុំត្រូវស្កេនឲ្យ
រឿងយើងរកស៊ីយើងរកស៊ីយើងចង់បានតែលុយតែបើបានលុយមកធ្វើឲ្យខូចគេឈ្មោះគេតយុស្រុកយើងតំបន់យើងភូមិយើងឃុំយើងក្រុងយើងខេត្តយើងយើងចេះធ្វើឲ្យមិនបានអានឹងត្រូវអានឹងអញ្ញាធម៌ត្រូវគ្រប់គ្រងអាអ្នកដែលប្រកបមុខរបរគូរូបប្រកបមុខរបរធ្វើប៉ាណូធ្វើផ្លាកធ្វើទីហោនោះមួយថ្ងៃអង្គុយធ្វើអានឹងដូចបោកផ្សែងហ្នឹងឥឡូវច្បាយខែមិនធ្វើអីមួយថ្ងៃអាណឹងគាត់ដែរគាត់ដើរតបក់អរិញគាត់ដើរតដកតែអាផ្លាស់គេប៉ឹងនោះដូចម៉ាក់ដូចថ្ងៃហ្នឹងឃើញគេដាក់សេះប្រទេសចិនឥឡូវទៅដកចេញបាត់ហើយព្រោះធម្មតាអាអ្នកធ្វើផ្លាកធ្វើប៉ាណូហ្នឹងគាត់មាននៅក្នុងកំពង់សោមហ្នឹងមានមិនច្រើនប្រហែលទេអញ្ចឹងយើងធ្វើជំរឿនស្ថិតិមកធ្វើជំរឿនស្ថិតិថាតាផ្ទះគូរូបផ្ទះធ្វើស្លាកធ្វើជាហោហ្នឹងវាមានប្រហែលហើយយើងណែនាំគាត់ទៅបើសិនជាស្លាកពួកចិនពួកអីហ្នឹងយកទៅធ្វើវាអត់មានខ្លឹមសារអត់មានអ្វីពាក្យអីល្អត្រឹមត្រូវវាប៉ះពាល់ដល់ប្រទេសខ្មែរយើងកុំធ្វើឲ្យចិត្តទៅធ្វើឲ្យទៅលុយឲ្យយកមកចាប់ផ្លាកខុសទីណាត់ទីណៃមួយថ្ងៃអាញាធោគ្នាមិនបាច់ធ្វើអីទេមិនបាច់អភិវឌ្ឍខេត្តតមូលទេអង្គុយចាំតែអរិញលើកអាផ្លាកចិនហ្នឹងវាលើកខុសតម្លាក់ចោលលើកខុសតម្លាក់ចោលលើកខុសតម្លាក់ចោលអង្គុយតែធ្វើអាហ្នឹងមិនបាច់ធ្វើអីទេបោលក់ហាងលក់នយុកឋានក៏ចេះតែដាក់ដែរមិនដែរមានអាណាហាងលក់នយុកឋានអូប្រទេសចិនសេប្រទេសចិនមកប៉ុណ្ណាណីទៅចេះតែលើកយកមកដាក់គ្រប់កន្លែងហ្នឹងអស់ដល់ចឹងច្បាយខេតអាណិតគាត់ក៏មានធ្វើដែរឥឡូវគាត់គវីក្បាលឥឡូវចាស់ផងគាត់អង្គុយដើរមើលតែអាហ្នឹងរងថ្ងៃតែមិនចឹងជារិះគន់ហើយនៅការងារ100ចម្ពោះជាថ្មីម្ដងទៀតយើងរំលឹកយើងគាំទ្រណាស់ជនជាតិចិនមកវិនិយោគពីព្រោះជួយឲ្យមានយើងមានការងារធ្វើឲ្យសេដ្ឋកិច្ចប្រទេសជាតិយើងមានការរីកចម្រើនតែអ្វីដែលយើងមិនគាំទ្រគឺយើងអត់គាំទ្រតែអារឿងចិនមកលក់លោតឆាចិនមកលក់កាទៀវឆាតាមចាំខ្នល់នេះអាហ្នឹងមកធ្វើស្អីមកពេញកំពង់សោមឥឡូវនេះអាហ្នឹងតែយើងត្រូវកែលម្អអាហ្នឹងតែយើងត្រូវទ្រតាប្រជាជនគេមិនបារម្ភទេរឿងចិនអ្នកវិនិយោគគេគាំទ្រណាស់ឲ្យមកឲ្យច្រើនជាងនឹងទៀតក៏បានដែរមកដល់ធ្វើទៅកំពង់សោមអភិវឌ្ឍឲ្យវាមានរីកមុខរីកមាត់ដូចគេរមើកំពង់សោមតាំងពីរំដោះ79រហូតមកដល់ឥឡូវមានអាគារខ្ពស់មកពីណាឥឡូវប្រហែលឆ្នាំចុងក្រោយនេះមើអាគារមើហើយយើងទុកដីឲ្យតនេចោលទៅអីបើមិនសាងសង់ទៅអភិវឌ្ឍទៅតែប្រទេសយើងអភិវឌ្ឍទៅវារីកចម្រើនហើយប្រជាជនមានការងារធ្វើហើយសំណង់អាគារមួយមួយតាស្រូបយកពលកម្មខ្មែរយើងប្រហែលនេះគឺវាមានផលប្រយោជន៍ច្រើនដល់ជាតិយើងចឹងហើយយើងកម្រើសអើងរឿងចិនមកច្រើនឲ្យតែចិនមកវិនិយោគតែរឿងចិនមកស្អីដូចខ្ញុំនិយាយមិញចឹងចិនមកលក់លតឆាតាមចើមខ្នល់ណាចិនមកលក់អរិញបាយឆាចិនមកលក់ពងទាកូនតាមចើមខ្នល់ដែរនេះអានោះមិនមែនចិនអ្នកវិនិយោគទេខ្ញុំអត់គ្រប់គ្រងទេចិនចឹងអីនោះបាទចិនមកបើកម៉ាសាចិនមកបើកវាយសាច់អីនេះអត់គ្រប់គ្រងទេបាទហ្នឹងហើយយប់ហ្នឹងសូមបញ្ចប់ប៉ុណ្្នឹងចុះនិយាយប្រហែល23នាទីហ្នឹងថ្ងៃហ្នឹងបងប្អូនចូលមើលច្រើនណាស់ឡើងដល់ជាង 10K ឡើងហ្នឹងអរគុណណាស់បងប្អូនទាំងអស់គ្នាដែលតែងតែចូលមើលនៅអ្វីដែលខ្ញុំបាននិយាយពាក់ព័ន្ធនឹងបញ្ហានានានៅក្នុងប្រទេសយើង
ហើយខុសត្រូវអីសូមមេត្តាខន្តីអភ័យទោសហើយសូមមេត្តាជួយកែតម្រូវតាមរយៈការផ្ដល់មតិនៅក្នុងខមមិនឬក៏តាម Messenger នៅដើម្បីខ្ញុំកែលម្អនៅអ្វីដែលជាចំណុចខ្វះខាតហើយបើពាក់ព័ន្ធនឹងនាងខ្ញុំនឹងដូចខ្ញុំនិយាយអញ្ចឹងគាត់និយាយគ្រាន់តែសិទ្ធសេរីភាពបញ្ចេញមតិរបស់គាត់ពីមួយម៉ាត់ហ្នឹងមេត្តាកុំទលាបពណ៌គាត់គាត់និយាយទៅខុសស្អីម្នាក់គាត់តែឃើញគ្នានិយាយប៉ុណ្ណឹងហក់មកខំគ្នាទីណាត់ទីណែងណាដល់ពេលពួកប្រឆាំងរដ្ឋាភិបាលគេជារដ្ឋាភិបាលដូចភ្ជុះមិនដែលឃើញទៅតមួយគេទេបាទគ្នាឯងនឹងគ្នានិយាយខុសនិយាយមិនដឹងខុសស្អីផងគាត់និយាយអំពីអ្វីដែលគាត់ទៅដល់កំពង់សោមវាពិបាកផងថារត់ទិញអីហូបវាមិនបានស្នាក់នៅវាមិនបានវាថ្លៃគាត់តែនិយាយតែប៉ុណ្្នឹងខុសដែរបើការពិតវាអញ្ចឹងមែនឲ្យគេនិយាយថាម៉េចក្តាមហ្នឹងថ្ងៃទៅកំពង់សោមទិញ1គីឡូ10រៀលទេទិញបានអើទិញ1គីឡូអរិញ20រៀលទេទិញបានទៅយ៉ាងបានទេណាបាទណ៎ណាទិញក្តាមកំពង់សោមថ្ងៃបន់អំទូបាន20រៀលអត់មានទេ1គីឡូសែឡើងដល់25 30ណានោះយ៉ាងទេខ្ញុំសូមមានមតិប៉ុណ្ណឹងចុះហើយខុសត្រូវអីអធិស្ស្រ័យហើយគេយប់កាន់អសូរិយាយប់កាន់រាត្រីហើយថ្ងៃកាន់អសូរិយាយប់កាន់រាត្រីហើយណាសូមបញ្ចប់ប៉ុណ្ណឹងចុះកុំរើសអើងជនជាតិណាក៏ដោយឲ្យតែមកអភិវឌ្ឍប្រទេសយើងតែបើមកតដើមផលប្រយោជន៍ពេកមកអត់មានចំណេញដល់យើងមិនត្រូវគ្រប់គ្រងទេនរណាខ្ញុំអស់មតិអេសមានប៉ុណ្ណឹងហើយលាបងប្អូនណាសម្រាប់ឥឡូវនៅមើលមក 6K ជាងនៅ 6K 3 ឡោយនេះបងប្អូននៅមើលច្រើនអរគុណណាបងប្អូនទាំងអស់គ្នាដែលបានចូលមកមើលអ្វីដែលជាការផ្សាយបន្តផ្ទាល់របស់ខ្ញុំហ្នឹងហើយអរគុណសូមជម្រាបលាជូនពរសុខសប្បាយទាំងអស់គ្នាបងប្អូន